ចំពោះអន្ទង់ហ្មងតើបងប្អូនចូលចិត្តយកទៅចម្អិនបែបម្ហូបអីខ្លះឆាក្តៅឬក៏ធ្វើស៊ុបឬក៏យកទៅហាលងៀតឬយកទៅចម្អិនបែបម្ហូបផ្សេងផ្សេងទៀតចំពោះថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខចង់បង្ហាញជូនដល់បងប្អូនទាំងអស់គ្នានោះគឺអប់អន្ទង់ត្រយ៉ូងចេកចង់ដឹងថាអប់អន្ទង់ត្រយ៉ូងចេកខ្ញុំធ្វើបែបណាបងប្អូនកុំភ្លេចទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាឥឡូវនេះយើងចាប់ផ្ដើមទៅធ្វើគ្រឿងដើម្បីធ្វើស៊ុបអន្ទង់តែម្ដងយើងមានរំដេងហើយរំដេងរបស់យើងយើងហាន់ចំណិតចំណិតបែបនេះបងប្អូនបើបងប្អូនចង់ដំក៏បានដែរដូចតែគ្នាទេរួចហើយខ្ញុំមានខ្ញីខ្ញីរបស់យើងយើងហាន់ចំណិតចំណិតបែបនេះបន្ទាប់ពីនោះទៀតខ្ញុំមានគល់ស្លឹកគ្រៃហើយស្គល់ស្លឹកគ្រៃរបស់យើងដំវាឲ្យបែកតិចតិចមកបងប្អូនហើយយើងកាត់វាកង់កង់វែងប្រវែងប្រវែងហ្នឹងមកខ្ទឹមសខ្ទឹមក្រហមស្លឹកក្រូចសើចហើយចំពោះស្លឹកក្រូចសើចវិញយើងហែកយកទំនុងកដាចេញបងប្អូនហើយខ្ញុំបន្ថែមជាមួយនឹងម្ទេស4គ្រាប់ទៀតហើយបន្ទាប់ពីនោះទៀតយើងមានត្រយូងចេកបងប្អូនហើយចំពោះត្រយូងចេកវិញយើងយកតែផ្នែកខ្ចីរបស់ត្រយូងចេកទេហើយយើងហាន់ជាកង់កង់បែបនេះមកបងប្អូនអាកន្លែងនេះបងប្អូនហាន់តូចឬធំអីចឹងទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចឹងណាហើយចំពោះខ្ញុំហាន់បែបនេះមិនតូចពេកក៏មិនធំពេកដែរមកល្មមសម្រាប់យើងយកទៅធ្វើអប់អន្ទង់របស់យើងនៅពេលដែលហាន់ខ្ញុំដាក់ត្រាំទឹកបន្តិចសិនបងប្អូនហើយយើងច្បាច់ក្រូចឆ្មាមួយចំណិតទៅដើម្បីកុំឲ្យត្រយូងចេករបស់យើងខ្មៅចឹងណាចំពោះអន្ទង់នេះបងប្អូនអាចលាងយកអីមករូតឲ្យអស់អង្អិលឲ្យសស្អាតបែបនេះមកហើយយើងសម្អាតឲ្យបានស្អាតរួចហើយយើងយកមកកាត់ជាកង់កង់មកបងប្អូនដើម្បីយើងទុកសម្រាប់ធ្វើអប់ត្រយូងចេករបស់យើងណារួចរាល់ហើយបងប្អូនចំពោះគ្រឿងផ្សំឥឡូវនេះយើងចាប់ផ្ដើមទៅអប់អន្ទង់របស់យើងតែម្ដងដំបូងយើងត្រូវប្រើប្រេងឆាបន្តិចមកហើយយើងដាក់គ្រឿងដែលយើងបានហាន់ទុកនោះយើងដាក់ចូលអញ្ចឹងមកយើងកូររំលីងឲ្យគ្រឿងនឹងឡើងឈ្ងុយបន្តិចសិនបងប្អូនសឹមយើងដាក់អន្ទង់របស់យើងចូលបន្ទាប់ពីដាក់អន្ទង់ចូលហើយខ្ញុំរៀបអន្ទង់បែបនេះបងប្អូនរួចហើយយើងបន្ថែមជាមួយនឹងទឹកស៊ីអ៊ីវប្រេងខ្យងប៊ីចេងម្សៅស៊ុបខ្នុររួចហើយបន្ថែមជាមួយនឹងស្ករសបន្ទាប់ពីយើងដាក់គ្រឿងផ្សំរួចហើយយើងបន្ថែមជាមួយនឹងត្រយូងចេករបស់យើងម្អមហើយនឹងជីរណាហើយចុងក្រោយយើងបន្ថែមជាមួយនឹងទឹកដោះគោឆៅរបស់យើងយើងដាក់ចូលបែបនេះមកបន្ទាប់ពីនោះខ្ញុំក៏បានបន្ថែមជាមួយនឹងទឹកដូងបន្តិចដែរបងប្អូនបើសិនជាបងប្អូនមានក៏បងប្អូនបន្ថែមទៅប៉ុន្តែបើអត់មានទេយើងប្រើទឹកស្អាតចឹងហើយយើងគ្របទុកបន្ទាប់ពីខ្ញុំគ្របទុករយៈពេល5នាទីរួចមកឃើញថាអប់អន្ទង់ត្រយូងចេករបស់យើងហ្នឹងគឺថាពុះបានល្អហើយនៅពេលដែលបើគ្របបែបនេះទៅបងប្អូនគឺថាមានក្លិនឈ្ងុយខ្លាំងពីម្អមជីរណាពីគ្រឿងដែលយើងបានលីងហ្នឹងហើយចំពោះការបន្ថែមទឹកដូងនេះដើម្បីឲ្យអន្ទង់របស់យើងកាន់តែមានរសជាតិឆ្ងាញ់ហើយវាអត់គោកពេកទេបងប្អូនធ្វើឲ្យអន្ទង់របស់យើងមានទឹកតិចៗទៅហើយនៅពេលដែលឆ្អិនគឺមានរសជាតិឆ្ងាញ់តែម្ដងអានហើយបងប្អូនតុងអប់ត្រយូងចេករបស់យើងគឺថាងាយមែនទែនហើយរសជាតិឆ្ងាញ់ចំណែកក្លិនវិញគឺថាឈ្ងុយមែនទែនអញ្ចឹងហើយយើងនឹងរៀបចំដួសដាក់ញ៉ាំតែម្ដងចំពោះអន្ទង់អប់ត្រយូងចេកនេះគឺថាមានរសជាតិឆ្ងាញ់មែនទែនបងប្អូនហើយចំពោះបងប្អូនដែលចូលចិត្តញ៉ាំអន្ទង់ចំពោះសាច់អន្ទង់ឡើងផ្អែមតែម្ដងហើយទឹកអប់អន្ទង់វិញគឺមានរសជាតិខ្ទិះពីទឹកដោះគោឆៅពីគ្រឿងផ្សំពីទឹកដូងអីចឹងទៅហើយចិញ្ចៀតពីអន្ទង់អីចឹងមកគឺថាឆ្ងាញ់មែនទែនតែម្ដងបងប្អូនទាំងអស់គ្នាកុំភ្លេចសាកល្បងចម្អិនធ្វើញ៉ាំទាំងអស់គ្នាណាបើសិនជាមានរសជាតិបែបណាកុំភ្លេចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំផង